កើតឡើងវាបកកើតសម្រាប់ភ្លើងពជានេះចុយមាច់ទៅបកកើតបានមិនយកអាកន្លែងកន្លែងនេះមកមកពជាកន្លែងនេះមកវាហើយបាត់ដែរអញ្ចឹងដោះអានេះចោលទៅដោះអានឹងចោលហើយយកអានឹងមកពជានេះបដៅទៅវាមិនស្រួលណាមកចាំទៅបកកើតអាដុំតង់ហោនេះហើយបាត់យកមកពជានេះស្អីតេបតបស្អីគេចាំ power ប្រភេទស្អីដែលគេអត់ប្រើលើស្កង់ស្អាតគេអត់ដាក់ power ប្រភេទហ្នឹងស្កង់ស្អាតវាដាក់នៅក្នុង essay បាទវាតាមកពិតវាមានវាយកផ្លឹក3 reward ចូល essay ហ្នឹងគឺមាន restock ស្អាតនៅក្នុងនឹងម្ដងអត់វាអត់ចាំបាច់ power អីទេវាទីសងអ្នកដែលធ្វើហ្នឹងគេមានកូនម្ដងចង់យកអីមកប្រើតែប៉ុណ្្នឹងតែបើគេចង់ប្រើអាពួកហ្នឹងភាកចាំវាទៅធ្វើថ្មីហ៎បាទវាទៅធ្វើថ្មីម្ល៉េះហើយវាចង់សាកមើលតើវាធន់បានយូរអីប៉ុណ្្នឹងប្រើអាយុវាបានប៉ុន្មានខែប៉ុន្មានឆ្នាំអីចឹងម្ល៉េះហើយយកវាធ្វើសាកបើវាបានជោគជ័យវានឹងល្បីឈ្មោះលក់ប្រឡាស់ហ្នឹងឲ្យទៅក្រុមហ៊ុនបានខ្លួនឯងត្រូវជឿថារបស់អស់នេះណាម៉ាក់ដេវមិនមែនដេវអ្នកធ្វើរបស់នឹងលក់ទេណាម៉ាក់គាត់ជាម៉ាក់ទេតែឧបករណ៍អស់នេះគឺមានក្រុមហ៊ុនគេធ្វើលក់របស់គេធ្វើលក់របស់គេមកដល់ហើយពេលគេធ្វើលក់បើមួយណាវាមានប្រសិទ្ធភាពល្អវាជាប់នៅទីផ្សារទៅស្នើសុំឲ្យក្រុមហ៊ុនទិញពីខ្លួនឯងដូចយើងយកអីវ៉ាន់របស់តាមតោមអញ្ចឹងណាអញ្ចឹងទៅវិញទេណាកុំគេថាអានឹងម៉ាក់ដេវអាកង់ដងនឹងដេវអ្នកធ្វើមិនមែនទេព្រេសតង់នឹងដេវអ្នកធ្វើមិនមែនទេវាមិនអញ្ចឹងទេបាទតែគេទាំងខោបាត់ហើយយើងគិតមើលកន្លែងនេះភ្លើងចូលណាខ្ញុំចង់អូអេដេញសីមាឥឡូវខ្ញុំដេញមកសរសៃដបងពេលដេញសមាគូវាអត់ខុសគ្នាសមាអីក៏ដូចគ្នាដែរយើងយកកន្លែងនេះជាគោលយកកន្លែងជាគោលយើងត្រូវដឹងថាវាមានឧបករណ៍ទាំងអស់ប្រហែលមុខ1 2 3 4មុខណា4មុខប៉ុន្តែឧបករណ៍ខ្លះវាចម្លងភ្លើងមិនចឹងឧបករណ៍ខ្លះអត់ចម្លងភ្លើងទេតែយើងត្រូវដឹងថាអត់អីចម្លងភ្លើងមិនចម្លងភ្លើងតែប៉ុណ្្នឹងហើយដល់ពេលយើងជួបវាយើងក៏ឈប់ដេញវាទៅអានេះរេសកង់ដងបាទអានេះរេសតង់មែនទេអញ្ចឹងបងនិយាយថាអានេះគឺពុយ10ចម្លងភ្លើងមកនេះដល់ពេលមកកន្លែងនេះគឺកន្លែងនេះជាគោលហ่ะតែយើងយកកន្លែងនេះជាគោលប៉ាប់បើវាមានជើងតែ2យើងមិនបាច់មើលទៀតក៏បានដែរយើងគ្រាន់តែមើលថាអាមួយនោះគឺស្អីតែប៉ុណ្្នឹងឯងបាទយើងមើលមកអានឹងគឺបូប៊ីនបូប៊ីនវាមានជើង4តើមានជើង4យើងពិបាកអះតើប្រើអូម៉ែតជួយមកវាស់ជើងទាំង3នឹងវាដល់មួយណាគឺមួយនឹងមិនចឹងសំបីខ្ញុំក៏មិនដឹងដែរខ្ញុំក៏ត្រូវទៅប្រើអូម៉ែតជួយបាទបើខ្ញុំឆ្លើយខុសក៏វាដេញខុសមិនចឹងអាមួយនេះគឺត្រូវតែពីរទៀតអត់ទេគេហ៎ឡើយវាត្រូវមកនេះហ៎មកកន្លែងនេះយកកន្លែងនេះជាគោលទៀតយកកន្លែងជាគោលវាមានច្រើន1 2 3 4មិនចឹងយើងខំតែមើលឯងយើងមើលព្រឹបទៅដល់តកង់ដងមិនមែននេះស្អីអានេះបូប៊ីនដែរបាទបូប៊ីនគឺដឹងអាហ្នឹងហ่ะបាទតែបើយើងមិនអស់ចិត្តយើងមើលអានៅសល់2នេះទៀតគឺស្អី2នេះគឺកង់ដងណាអានេះ restock កំណត់ wall នេះ restock កំណត់ wall restock កំណត់ wall វាច្រើនដាក់ស្រោមមកអូនពីព្រោះពេលវាខូចវាផ្ទុះបាទអារ៉េតកំណត់ wall យូពឿងវាដូចកង់ដងនេះដែរបាទដូចគ្នាដែរជួយយើងសង្កល់មិនបានក៏អសវាកំណត់ wall ដល់លើហ្នឹងអត់ទេគេដាក់លេខកូនកំណត់ wall របស់វាគឺលេខកូនដែរដាក់100មកអមលេខកូនរបស់វាយើងមើលសំបីតែយើងយកដាក់លេខពេតឲ្យវិញមានលេខកូនវាលេខកូនវា
តើយើងមើលលេខកូដលេខកូដហ្មងសម្គាល់ភ្លើង110លេខកូដហ្មងសម្គាល់ភ្លើង220បាទនឹងឯងតើណៃចាំសម្បីខ្ញុំក៏អត់ចាំដែរតែអានេះវាទៀមភ្លើង220មិនចឹងបើវាទៀមភ្លើង220ហ្នឹងឯងសាក់ថតរូបទុកវាមួយទៅអឺ